ការបាត់បង់និងបង្រៀនឲ្យស្គាល់ពីតម្លៃពេលដែលយើងបាត់បង់អ្វីមួយយើងនឹងឈឺចាប់ខ្លាំងប៉ុន្តែការឈឺចាប់នេះនឹងបង្រៀនឲ្យយើងស្គាល់ពីតម្លៃនៅអ្វីដែលយើងកំពុងតែមាននៅក្នុងដៃពេលនេះក្នុងជីវិតយើងមានអ្វីច្រើនណាស់ដែលយើងបានទទួលហើយមុនដំបូងបំផុតគឺទទួលបានជីវិតមួយនេះឯងប៉ុន្តែបន្ទាប់ពីមានអ្វីជាច្រើនដែលយើងទទួលបានវាក៏មានអ្វីជាច្រើនដែលយើងបានបាត់បង់ទៅវិញផងដែរហើយនឹងមានអ្វីជាច្រើនទៀតដែលកំពុងតែបាត់បង់នឹងត្រូវបាត់បង់នៅក្នុងពេលណាមួយសូម្បីតែជីវិតរបស់យើងក៏នឹងត្រូវបាត់បង់ទៅវិញនៅទីបំផុតគ្រប់យ៉ាងដែលមានក៏នឹងបាត់បង់ប៉ុន្តែគ្រប់ពេលដែលបាត់បង់អ្វីមួយយើងនឹងទទួលបានអ្វីផ្សេងមកជំនួសវិញខ្ញុំធ្លាប់បាត់បង់និងបាត់បង់ជាច្រើនរួចមកហើយខ្ញុំបាត់បង់យាយតាជាទីស្រឡាញ់ហើយក៏បាត់បង់ជារៀងរហូតខ្ញុំបាត់បង់ទំនាក់ទំនងជាមួយមិត្តភ័ក្តិចាស់ប៉ុន្តែខ្ញុំក៏បានកសាងបង្កើតទំនាក់ទំនងថ្មីក្រោយមកការទទួលបានថ្មីក៏បន្តហើយការបាត់បង់ក៏មិនបានបញ្ឈប់ដែរខ្ញុំបានបាត់បង់កុមារភាពហើយបាត់បង់ជារៀងរហូតប៉ុន្តែខ្ញុំទទួលបានការចងចាំហើយចងចាំគ្មានថ្ងៃនឹងភ្លេចអ្នកគ្រប់គ្នាក៏ដូចគ្នាដែរយើងសុទ្ធតែធ្លាប់បាត់បង់ជាច្រើនដូចគ្នាហើយតាមរយៈការបាត់បង់នេះវាក៏បានបង្រៀនយើងឲ្យចេះស្គាល់ពីតម្លៃនៃអ្វីដែលយើងកំពុងតែមានបើយើងមិនចេះថែរក្សាវាមិនបានផ្ដល់ការយកចិត្តទុកដាក់ទេយើងប្រកាសជានឹងស្ដាយក្រោយនៅពេលដែលវាបាត់បង់ទៅវិញបើសិនជាយើងនៅមានទំនាក់ទំនងជាមួយនរណាម្នាក់មិនថានោះគឺជាទំនាក់ទំនងប្រភេទណាក៏ដោយមិត្តភក្តិឬក៏ស្នេហាយើងក៏ត្រូវបង្ហាញឲ្យគេឃើញថាយើងបានផ្ដល់តម្លៃច្រើនប៉ុណ្ណាចំពោះទំនាក់ទំនងមួយនេះក្នុងចន្លោះពេលដែលយើងបានស្គាល់រាប់អានជាមួយនរណាម្នាក់យើងនឹងគិតធ្វើបែបណាដើម្បីកុំឲ្យមានអារម្មណ៍ស្ដាយក្រោយខ្លាំងនៅពេលដែលយើងបាត់បង់គេទៅរវាងមនុស្សជាទីស្រឡាញ់នៅក្នុងគ្រួសារយើងក៏ត្រូវតែដឹងថាត្រូវយកចិត្តទុកដាក់ចំពោះពួកគេច្រើនប៉ុណ្ណាស្រឡាញ់ខលខ្វាយចំពោះពួកគេច្រើនប៉ុណ្ណាដើម្បីកុំឲ្យពេលដែលយើងចាក់ចេញចោលពួកគេឬនរណាម្នាក់ចាក់ចោលយើងទៅយើងត្រូវរស់នៅជាមួយវិបដិសារីអស់មួយជីវិតដែលមិនបានធ្វើល្អជាមួយពួកគេឲ្យបានច្រើនការបាត់បង់នឹងធ្វើឲ្យយើងបានស្គាល់កាន់តែច្រើនពីតម្លៃនៃការយកចិត្តទុកដាក់ចំពោះការយកចិត្តទុកដាក់ព្រោះបើយើងមិនយកចិត្តទុកដាក់ចំពោះវាទេវានឹងរំលឹកយើងនៅមេរៀនឈឺចាប់ពេញមួយជីវិតសូមកុំឲ្យគ្រប់យ៉ាងคล้ายទៅជាការហួសពេលឲ្យសោះ